Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala rasulillah wa ala alihi wa sahbihi ajma'in. Amma ba'. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah kini ya syukur nikmat Allah subhanahu wa ta'ala. Dan Allah subhanahu wa ta'ala dalna yupi biliya al-munasabah semrap kam raja'ah niya nikunong wiyaka bisa Arab. Dan kini di ni'mat muidah thom teh dan di ni'mat ពេលវេលាមួយដែលខ្ញុំបានលើកឡើងអំពីវេយ្យាករណ៍សង្ខេបខ្លីៗសម្រាប់បងប្អូនសិស្សានុសិស្សស្វែងយល់បន្ថែមពីមេរៀននៅក្នុងថ្នាក់អញ្ចឹងទេយើងសង្កេតឃើញពាក្យឬក៏ប្រយោគភាសាអារ៉ាប់ដែលជានិច្ចកាលយើងតែងតែឃើញនៅការបំរែបំរួលហរកះ ដូចជាពាក្យមូហាំម៉ាឌុនហាំម៉ាឌិនមូហាំម៉ាឌិន ចឹងកាលណាយើងដឹងអំពីតួនាទីវានីមួយៗទើបយើងអាចសរសេរវាទៅតាមអាលីហ្វនូនឬក៏យ៉ានូនឬក៏វ៉ៅនូនឬក៏យ៉ានូនហើយនឹងពាក្យផ្សេងៗទៀតជាច្រើននេះគ្រាន់តែជាការលើកជាឧទាហរណ៍តែប៉ុណ្ណោះចឹងយើងនឹងលើកឡើងអំពីថាតើអ៊ីសឹមដែលវាឈរនៅកន្លែងមរហ្វូតើវាស្ថិតនៅក្នុងតួនាទីណាខ្លះទើបវាអាចឈរនៅកន្លែងដែលមរហ្វូចឹងយើងទៅមើលទាំងអស់នេះអលអស្មាអ៊ូវាមានមរហ្វូអាតវាមានមនសូបាតវាមានមជ្ឈរូរត សម្រាប់អ៊ីសឹមបណ្ដាអ៊ីសឹមគឺមានហាឡាទុលអ៊ីរ៉ាបរបស់វាគឺមាន3ហ្នឹងមជ្ឈិមគឺអត់មានទេគឺមជ្ឈិមសម្រាប់តែពពួកកិរិយាសព្ទចុះថ្ងៃនេះខ្ញុំលើកឡើងមួយចំណុចនេះសិនមរហ្វូអាទូអលអស្មាពពួកអ៊ីសឹមដែលមរហ្វូតើមានអ្វីខ្លះអាល់ហ្វាអ៊ីលទី1ហ្វាអ៊ីលគឺជាអ៊ីសឹមមួយដែលមរហ្វូដែរខ្ញុំលើកឧទាហរណ៍ដូចជា ជាអាលីយុនអាលីបានអញ្ជើញមកដល់អញ្ចឹងយើងចង់បញ្ជាក់ថាអាលីយុននេះគឺជាហ្វាអ៊ីលគឺជាហ្វាអ៊ីលមួយដែលមរហ្វូគឺជាហ្វាអ៊ីលដែលមរហ្វូអញ្ចឹងអាល់មុបតាដាអ៊ុលខបរអាល់មុបតាដាកុំមរហ្វូអាល់ខបរកុំមរហ្វូដូចជាមូហាំម៉ាឌុនតាលីបុន ចង់សូមបញ្ជាក់ថាមូហាំម៉ាឌុនគឺជាមុបតាដាដែលមរហ្វូហើយតាលីបុនគឺជាខបរដែលមរហ្វូអញ្ចឹងមុបតាដាហើយនិងខបរគឺមរហ្វូដូចគ្នាអ៊ីសឹមកាណាហើយនិងអ៊ីសឹមរបស់អខវ៉ាត់កាណាអ៊ីសឹមកាណាឧទាហរណ៍កាណាមូហាំម៉ាឌុនតាលីបុនហាំម៉ាត់ត្រប់ជាសិស្សយើងឃើញថាមូហាំម៉ាឌុននេះគឺជាអ៊ីសឹមកាណា ដែលមរហ្វូជាអ៊ីសឹមកាណាដែលមរហ្វូរួមជាមួយនឹងអ៊ីសឹមរបស់បងប្អូនរបស់កាណាក៏មរហ្វូដូចគ្នាខបរអ៊ីនណាខបរអ៊ីនណាមូហាំម៉ាឌុនតាលីបុនពិតប្រាកដណាស់មូហាំម៉ាត់គឺជាសិស្សពិតប្រាកដណាស់មូហាំម៉ាត់ជាអញ្ចឹងយើងឃើញថាខបររបស់អ៊ីនណាកន្លែងនេះខបររបស់អ៊ីនណាកន្លែងនេះគឺមរហ្វូគឺមរហ្វូ ណៃបុលហ្វាអ៊ីលណៃបុលហ្វាអ៊ីលគូទីបាអដដរសូសូមបញ្ជាក់ថាណៃបុលហ្វាអ៊ីលគឺជាអ្នកដែលជំនួសតំណែងឲ្យហ្វាអ៊ីលកាណាហ្វាអ៊ីលអត់នៅអញ្ចឹងយើងឃើញថាណៃបុលហ្វាអ៊ីលអដដរសូគឺជាអ៊ីសឹមមួយដែរដែលមរហ្វូ ចំណុចចុងក្រោយគឺអត្តាបិអ៊ូលលិលមរហ្វូអត្តាបិអ៊ូលលិលមរហ្វូមានន័យថាអ្នកដែលតាមមរហ្វូអ្នកដែលតាមមរហ្វូហ្នឹងគឺឧទាហរណ៍ដូចជាជាអលអាលីមអលហ្វាឌីលយើងឃើញថាអលអាលីមកន្លែងនេះគឺជាហ្វាអ៊ីលមួយដែលមរហ្វូអលហ្វាឌីលគឺជាអត្តាបិអ៊ូលលិលមរហ្វូមានន័យថា កន្លែងនេះមរហ្វូអញ្ចឹងវាតាមគេមរហ្វូដែរ
Chang al marfu'atul asma ke krim kron ta leuk laung che lakana khulasah sangkhaep sangkhaep te samrab saksa banthaem bon bon dal saksa marhalah mutawassitah sanawiyah ke kot che chong saksa banthaem chang som banchop da yubillahi taufiq wal hidayah. Assalamualaikum warahmatullahi wabarakatuh.